ក្លឹបបាល់ទាត់ រៀល ម៉ាឌ្រីត បាន ទំលាយ នៅ បញ្ជី ឈ្មោះ យុវជន 4 រូប ដែល ក្លឹប បដញ្ញា ទិញ យក ឲ្យ បាន ត្រឹម ឆ្នាំ 2022 ក្លឹប យ៉ា អេស្ប៉ាញ រៀល ម៉ាឌ្រីត ទើប នឹង ក្លាយ ជា ម្ចាស់ ពាន រង្វាន់ លីគ កំពូល ឡា លីកា ក្រោយ ខក ខាន អស់ រយៈ ពេល 2 ឆ្នាំ ហើយ កាល ពី ពេល ថ្មី ថ្មី នេះ បាន ទំលាយ ឲ្យ ដឹង ពី គ្រោង ការ សំខាន់ មួយ នា ពេល អនាគត ដែល នោះ គឺ ត្រូវ តាម ទិញ យក យុវជន ឆ្នាំ 4 រូប ឲ្យ បាន ត្រឹម ឆ្នាំ 2022 បើយោងទៅតាមរបាយការណ៍ដែលទទួលបានពីគេហទំព័រ AF បានឲ្យដឹងថាក្រុមអត្តសរសៃសូរីម៉ាឌ្រីតបានទំលាយនៅបញ្ជីឈ្មោះតារាឆ្នាំវ័យក្មេង 4 រូបដែលពួកគេបានបដិញ្ញាថាត្រូវតែទិញឲ្យបានគ្រប់គ្នាត្រឹមរដូវក្រោយឆ្នាំ2027ដោយក្នុងនោះមានដូចជាកីឡាករក្លៀនអឹមបាប៉េរបស់ក្រុមបាតុតប៉ារីសសាំងសេម៉ាំងកីឡាករអេឌិនដូខាម៉ាវីងការបស់ក្រុមបាតុតអេរេនេសកីឡាករបេណាត់សាររបស់ក្រុមបាតុតអេអេហ្វម៉ូណាកូនិងកីឡាករចុងក្រោយនោះគឺខ្សែប្រយុទ្ធអឺលីងហាឡែនរបស់ក្រុមបាតុតបូរីសដុតម៉ាន់ គូបញ្ជាក់ផងដែរថាប្រភពរដូវបានបន្ថែមទៀតថានៅក្នុងចំណោមអ្នកទាំងបួនខាងលើនេះក្រុមបាល់ទាត់អាត្រីសូរីម៉ាឌ្រីតអាចធ្វើការទិញចូលកុងត្រាទិញយកកីឡាករបេណាត់បាដេសៀមុនគេនៅក្នុងរដូវក្តៅនេះដោយខ្លាចមានក្រុមផ្សេងឆក់យកគេទៅបាត់ក្រោយទទួលដំណឹងថាក្រុមបាល់ទាត់បីសាច់ក្រហមមែនឆេស្ទើយូណៃតេដក៏បានបង្ហាញការចាប់អារម្មណ៍ទៅលើខ្សែការពារវ័យ16ឆ្នាំរូបនេះដូចគ្នាផងដែរ លោកនឹងបានប្រាប់ឈ្មោះកីឡាកររបស់ក្រុមបាតុតហុងក្រហមលីវើពូលម្នាក់ដែលរូបគេបានចងប្រជុំមុខជាមួយក្នុងពេលវឹកហាត់នៅក្នុងក្រុមម្ដងដងនេះចាំទីកីឡាករអេនឌីលូនេហ្គិនបរិបស់ក្រុមបាតុតហុងក្រហមលីវើពូលបានអះអាងថាកីឡាករខ្សែប្រយុទ្ធហ្សាក់ដិនហ្សាការីគឺជាកីឡាករដែលពិបាកក្នុងការប្រជុំមុខបំផុតអំឡុងពេលវឹកហាត់ ដោយទៅនឹងកីឡាករខ្សែប្រយុទ្ធជួរមុខកំពុងទាំងបីរបស់ក្រុមផងដែរគូបញ្ជាក់ផងដែរថាកីឡាករវ័យ 36 ឆ្នាំរំនេះហាក់កំពុងស្វែងរកក្លឹបថ្មីមួយដើម្បីអាចបង្ហាញខ្លួនទៀងទាត់ជាមុនបន្ទាប់ពីក្រុមម្ចាស់ជើងឯករំខានព្រីមីយ៍រដូវកាលនេះបានសម្រេចចិត្តមិនធ្វើការផ្តល់ជូននូវកងត្រាថ្មីណាមួយដល់រូបគេទីនោះឡើយមិនតែប៉ុណ្ណោះកីឡាករលូនេហ្គិនបានចំណាយពេលស្ទើរតែទាំងស្រុងនៃអាជីពរបស់គាត់នៅក្នុងការប្រកបអាជីពនៅក្នុងក្របខ័ណ្ឌឆាមពីនស៊ីប មុនពេលដែលមកជួយក្រុមបាតុតហុងក្រហមលីវើពូលដើម្បីដោះស្រាយបញ្ហាកង្វល់នៃចាំទីការពីរដូវកាលមុនហើយអំឡុងពេលនៃចាំទីរំនេះលេនអ្នកអាចទឹកដីអេនហ្វីលរូបគេបានជួបតារាឆ្នាំជាច្រើនដូចជាមូហាម៉េតសាឡាសេតយូម៉ាណេនិងរ៉ូបេតូហ្វឺមីណូជាដើមលុបពីនេះលូនេហ្គិនក៏បានធ្វើការកោតសរសើរយ៉ាងខ្លាំងចំពោះកីឡាករហ្សាក់ដិនហ្សាការីផងដែរដែលបាននិយាយថាខ្សែប្រយុទ្ធសិនជាតិស្វីរំនេះបានធ្វើឲ្យខ្លួនកាន់តែមានភាពល្អ
Liverpool ណាម្នាក់ដែលធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលនោះទេពីព្រោះពួកគេគឺសុទ្ធតែមិនគួរឲ្យជឿហើយកីឡាករដែលខ្ញុំមិនចូលចិត្តគឺ Zachary នៅពេលដែលគាត់សុតបាល់គាត់អាចធ្វើឲ្យវៃៗគ្រប់យ៉ាងដែលគាត់ចង់បានដោយប្រើត្រឹមតែជើងឆ្វេងរបស់គាត់តែប៉ុណ្ណោះគេបានបន្តទៀតថាខ្ញុំតែងតែគិតថានៅពេលដែលយើងចូលចាប់គូម្ខាង5នាក់ខ្ញុំតែងតែចង់ឲ្យគាត់នៅខាងខ្ញុំពីព្រោះប្រសិនបើគាត់លេងទៅនឹងខ្ញុំគាត់នឹងសុតមិនដកជើងនោះទេជើងចាស់លោកតូរ៉េបានបង្ហាប្រាប់ពីចំណុចខ្សោយមួយរបស់កីឡាករខ្សែកាពីវីហ្គលវ៉ាន់ដៃនៅលើទ្រានប្រកួតកីឡាករវីហ្គលវ៉ាន់ដៃត្រូវបានគេចាត់ទុកថាជាកំពូលខ្សែកាពីមួយរូបនាពេលបច្ចុប្បន្ននេះចាប់តាំងពីបានផ្ទេរមកចូលរួមជាមួយក្រុមបាល់ទាត់ហុងក្រហមលីវើភូលប៉ុន្តែតីតាខ្សែកាពីរបស់ក្រុមបាល់ទាត់បីសាច់ក្រហមលោកកូឡូតូរ៉េបានយល់ឃើញថាកីឡាករនេះនៅមានបញ្ហានៅពេលដែលតទៅមួយទៅនឹងមួយជាមួយនឹងខ្សែប្រយុទ្ធរបស់គូប្រកួតខ្សែការពារសិនជិតហូឡង់បានផ្ទេមកចូលរួមជាមួយនឹងក្រុមបាតតហុងក្រហមពីក្លឹបបាតតសាធមតុននៅខែមករាឆ្នាំ2018ក្នុងតម្លៃប្រមាណ75លានផោនដែលកាលនោះបានឈរជាខ្សែការពារដែលថ្លៃបំផុតប្រចាំប្រវត្តិសាស្ត្របាល់ទាត់ផងដែរទម្រង់នេះដល់អររបស់កីឡាករវីហ្គលវ៉ាន់ដៃបានរួមចំណែកដល់ធំក្នុងការជួយក្រុមលីវើពូលឈ្នះពានរង្វាន់ឆាំពីលីកការពារដីកាមុនដូច្នេះពីរង្វាន់លីកជាលើកដំបូងក្នុងរយៈពេល30ឆ្នាំចុងក្រោយប៉ុន្តែតីតាខ្សែការពារលូកូឡូតូរ៉េបានយល់ឃើញថាខ្សែប្រយុទ្ធរបស់គូប្រកួតអាចនឹងមានសំណាងប្រសិនបើអាចលេងសម្រុកខ្លាំងលូកតូរ៉េបាននិយាយថាគេគឺជាកីឡាករដែលអស្ចារ្យមួយរូបគេគឺជាកីឡាករដែលកំពូលបំផុតម្នាក់គេមានលឿនលឿននិងបានកំពូលដែលលោតបានខ្ពស់បំផុតគេមានបច្ចេកទេស
ដែលគេអាចផ្លាស់ប្ដូរការប្រកួតជាមួយនឹងការបញ្ជូនបាល់ដល់វែងគេមានគ្រប់យ៉ាងទាំងអស់ខ្ញុំមើលឃើញថាមានកីឡាករមិនច្រើននោះទេដែលបានប្រជែងបាល់មួយទៅនឹងមួយជាមួយនឹងគេតាមការយល់ឃើញរបស់ខ្ញុំនេះជាចំណុចខ្សោយរបស់គេគេពិតជាខ្ពស់ហើយប្រសិនបើអ្នកពិតជាវិសម្រុកបាល់ទៅនឹងគេគេអាចនឹងពិបាកក្នុងការទប់ទល់ជាមួយនឹងអ្នកប៉ុន្តែគេឆ្លាតខ្លាំងណាស់លោកបានបន្តទៀតថាគេឆ្លាតណាស់ព្រោះគេអាចដកថយបាល់អូប៉ុន្តែប្រសិនបើអ្នកលេងសម្រុកខ្លាំងក្នុងការប្រជែងមួយទៅនឹងមួយខ្ញុំគិតថាអ្នកអាចនឹងយកឈ្នះទៅលើគេបានបាននេះគឺជាការយល់ឃើញរបស់លោកកូឡូតូរ៉េដែលជាអតីតខ្សែការពាររបស់ក្រុមបាត់ត្របីសាច់ក្រហមដែលយល់ឃើញថាកីឡាករខ្សែការពារវីហ្គីលវ៉ាន់ដៃមានចំណុចខ្សោយមួយនៅត្រង់គូប្រកួតវិសម្រុកខ្លាំងដែលពិបាកក្នុងការតទល់មួយទៅនឹងមួយជម្រើសកីឡាករដ៏មួយអ្នកដែលល្អបំផុតប្រចាំរដូវកាលឆ្នាំ 2019-2020 នៅក្នុងក្របខ័ណ្ឌស៊េរីអេក្រុមបាល់ទាត់អ៊ីនធើមីឡាននិងក្រុមបាល់ទាត់អាត្លង់តាមានកីឡាករតែម្នាក់ប៉ុណ្ណោះនៅក្នុងជម្រើសដ៏មួយអ្នកដែលល្អបំផុតប្រចាំរដូវកាលឆ្នាំ 2019-2020 នៅក្នុងក្របខ័ណ្ឌស៊េរីអេដែលតារាឆ្នាំគ្រីស្ទីណូរ៉ូណាល់ដូនិងមិត្តរួមក្រុមផូឡូឌីបាឡាស្ថិតនៅក្នុងតំបន់ប្រយោជន៍ជាមួយកីឡាករស៊ីរ៉ូអ៊ីម៉ូប៊ីឡេក្រុមបាល់ទាត់អ៊ីនធើមីឡាននិងក្រុមបាល់ទាត់អាត្លង់តាដែលបានបញ្ចប់រដូវកាលក្នុងចំណាត់ថ្នាក់លេខ2និងលេខ3នៅក្នុងតារាងស៊េរីអេមានកីឡាករតែម្នាក់ប៉ុណ្ណោះក្នុងក្រុមរៀងខ្លួនសម្រាប់ជម្រើសដ៏មួយនេះដោយផ្អែកទៅលើទិន្នន័យរបស់អបតាកីឡាករអ្នកចាំទី Vosex Saxini ត្រូវបានជ្រើសរើសក្នុងតំណែងជាអ្នកចាំទីខណៈដែលកីឡាករ John Cordrado ស្ថិតនៅតំណែងខ្សែការពារស្លាប់ស្ដាំហើយកីឡាករ Ronaldo និង Paulo Dybala នៅស្លាប់សងខាងនៅក្នុងតំបន់ប្រយុទ្ធដោយមានកីឡាករ Ciro Immobile ជាកីឡាករខ្សែប្រយុទ្ធកណ្ដាលជម្រើសដ៏មួយនេះដែលល្អនោះមានដូចជាអ្នកចាំទីកីឡាករ Saxini ខ្សែការពារមានកីឡាករ Stephen Devrix, កីឡាករ Francisco Azabi, កីឡាករ Theo Hernandez, ខ្សែបំរើមានកីឡាករ Luis Alberto, Fabian Wright, កីឡាករខ្សែបំរើប្រយុទ្ធ កីឡាករ Alejandro Gomez, និងកីឡាករខ្សែប្រយុទ្ធមានកីឡាករ Cristiano Ronaldo, Ciro Immobile និង Paulo Dybala. សូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទព័ត៌មានកីឡាទាំងអស់នេះនៅត្រង់ចំណុចណានោះក៏សូមមេត្តាអធិស្ឋានផងដែរជាចុងក្រោយក៏សូមបងប្អូនកុំភ្លេចជួយ click នៅលើពាក្យ Subscribe ក៏ដូចជាដែលរូបកណ្ដឹងផងដែរដើម្បីទទួលបាននៅវីដេអូអត្ថបទព័ត៌មានកីឡាថ្មីៗបន្ថែមទៀតជារៀងរាល់ថ្ងៃអំពី Channel YouTube របស់យើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ